បងសម្រាប់ Yescar ថ្ងៃនេះគឺផ្ទុះខ្លាំងមែនតើគឺអតិជនគាត់បានអញ្ជើញមកទិញរថយន្ត Toyota Bz3X រហូតដល់13គ្រឿងលុយសុទ្ធយកភ្លាមលុយខ្លាំងមែនតើ Yescar Premium បងចង់បានរថយន្ត Bz3X ប្រហែលគ្រឿងគឺយកមានស្តុកជូនបងភ្លាមហ្មងអត់ចាំបាច់ធ្វើការរងចាំទេបងឃើញនៅខាងក្រោយខ្នងខ្ញុំហីសិតតែរថយន្តអគ្គិសនី Bz3X ដែលយើងត្រៀមបកគោជូនអតិជនភ្លាមហ្មងសិតតែពណ៌សបងឲ្យមិនមែនមួយគ្រឿងទេណារហូតដល់13គ្រឿងហើយក៏អត់គាត់អតិជនខ្លាំងមែនតើដែលជ្រើសរើសទិញរថយន្ត Bz3X ពី Yescar Premium សម្រាប់អតិជនបន្តបើសិនជាគាត់ចង់បានរថយន្ត Bz3X អាចមកមើលបានគឺនៅ Yescar Premium ឬក៏តំណមកកាន់លេខទូរស័ព្ទដែលមាននៅក្នុង caption ខាងលើនេះអរគុណជម្រាបលា